ជាអ្នកបញ្ជាអានោះបានខ្ញុំ5មិនទោសហើយអ្នកប្រព្រឹត្តបទល្មើសដែលវាយគ្នានឹងមិនទាន់ចាប់បានផងហើយដល់វាបានទីហ៊ីនសន្តិថានថានិស័យចំប្រផាជាអ្នកបញ្ជាគឺគេវាខុសពីច្បាប់រដ្ឋធម្មនុញ្ញចែងថាជនណាប្រព្រឹត្តបទល្មើសជាក់ស្ដែងគឺជនណាត្រូវទទួលទោសហើយចំណែកអ្នកស្រីចំប្រផាមានបានប្រព្រឹត្ត 8 ហើយដែលការកោះហៅក៏មានដែលការហៅទៅសួរនាំក៏មានគឺមានតែប៉ូលីសប៉ុស្តិ៍ស្រះចោតជំភៀមនេះទេក៏ហោះសូមមកឆាយ5តង់ទៅ8តង់ឲ្យនិស័យយកមកផាទៅធ្វើអត្តសញ្ញាណបានមើលឈ្មោះរបស់ស្នោតហើយរៀបចំគម្រោងការទុកចាប់និស័យយកមកផានៅពីកណ្ដាលផ្លូវដោយមានជុំស៊ីវិលមួយក្រុមជាងដប់នាក់ហ្នឹងហើយឡានដល់ផ្លាក់លេខហើយរឿងដែលគួរឲ្យងឿងឆ្ងល់ជាទីបំផុតគឺនិស័យយកមកផានៅខ្ញុំព្រោះនៅក្នុងអាជ្ញាធរសកា
tay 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 tay